ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំបានមកដល់ទីតាំងថ្មីធ្វើការស្រុចត្រីទៀតហើយចា៎និយាយទៅថ្មីចេះមិនមែនកន្លែងដដែលទេហើយតានីថាបានត្រីធំធំឥឡូវបងប្អូនមើលកន្លែងខ្ញុំស្រុចត្រីទាំងអស់គ្នាតែនតែនតាបងប្អូនទាំងអស់គ្នាមកមើលសកម្មភាពខ្ញុំស្រុចត្រីទាំងអស់គ្នាថ្ងៃនេះខ្ញុំស្ទូចបានឬអត់មកមើលទាំងអស់គ្នា
អត់ស្គាល់តែត្រីនឹងត្រីយើគេធំមែនតែនហ្មងណាស្រុកខ្ញុំគេហៅត្រីកត្រប់ហ៎នេះអូយស្អាតមែនតែនមកមែនបងប្អូនឥឡូវខ្ញុំដោះត្រីសិនណាត្រីច្រើនមែនទែនហ្មងអូយអត់ត្រីទៀតហើយនេះតែឥឡូវខ្ញុំយកត្រីទុកសិនត្រីគេវាស៊ីអញ្ចឹងតោះត្រីត្រីលោតពេញកធន់អត់បានដាក់ទឹកឲ្យវាអូវាស៊ីខ្លួនអញ្ចឹងមកមកពីនុយទូនពេកដល់ឥឡូវនេះខ្ញុំដោះត្រីសិនត្រីមុនហ្នឹងខ្ញុំសួចបាននេះធ្វើការដោះត្រីហើយអោអោឥឡូវយើងបានបញ្ចប់វីដេអូប៉ិតទេណាចាំថ្ងៃស្អែកខ្ញុំមានវីដេអូថ្មីហើយត្រីធំៗឲ្យបងប្អូនទាំងអស់គ្នាតាមដានទៀតអរគុណច្រើនជម្រាបលា